នេះខ្ញុំបាទក៏សូមអានជូននៅប្រវត្តិរូបសង្ខេបរបស់កលាករទាំងពីរដែលមានដូចតទៅបង្គុំក្រហមគឺជាខោពណ៌ក្រហមឆ្នោតសវ័យរបស់គេ20ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់54គីឡូក្រាមមានស្រុកកំណើតនៅភូមិអង្គរសឃុំអង្គរសស្រុកមេសាខេត្តព្រៃវែងបទពិសោធន៍នៅលើសង្វៀនរបស់គេគឺ62ដង48ដងគេឈ្នះ11ដងគេចាញ់3ដងគេស្មើនឹងធ្លាប់ព្រួលដៃគូឲ្យសន្លប់នៅលើសង្វៀនប្រកួត16ដងប្រកួតចុងក្រោយរបស់គេប៉ះនឹងកៅរៀងថងពេជ្រចិន្តាលទ្ធផលឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូរបៀបព្រលះពតសីមាជាកូនសិស្សរបស់លោកអង្សឿនវឹកហាត់នៅក្នុងក្លឹបកងពូតូចជាប់ពិសេសឆាត់យូលេខ911អរលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍អ្នកប្រដាល់មកពីខេត្តព្រៃវែងប្រជារាជាណាចក្រកម្ពុជាខេមចិនរាបង្គោលខៀវខោរបស់គេក៏ពណ៌ខៀវវ័យ19ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់54គីឡូក្រាមសុខកំណើតសាធារណរដ្ឋប្រជាមានិតឡាវបទសន្និសីទនៅសង្វៀនរបស់គេគឺ69ដង49ដងគេឈ្នះ17ដងគេចាញ់3ដងគេស្មើនិងធ្លាប់ព្រួលដៃគូឲ្យសន្លប់នៅលើសង្វៀនបាន5ដងដែរប្រគល់ចង្ការរបស់គេជួបនឹងកម្ពុជារដ្ឋអតីតឈ្នះដោយពិន្ទុវាយបង្គំគ្រូរបៀបព្រលះពតសីមាជាកូនសិស្សរបស់លោកខ្លាមឿភេទវឹកហាត់នៅក្នុងក្លឹបស៊ីបផាប់អាខាតអរលោកលោកស្រីនាងកញ្ញាស៊ឹមស្វាគមន៍អ្នកប្រដាល់មកពីប្រទេសឡាវសេងសូរិយាស៊ីបផាប់អាខាតត្រៀមប្រព្រឹត្តប្រកួតគូទី4គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវាត់របស់ក្រុមហ៊ុនកូកូតាកម្ពុជាជាមួយនឹងឡាវទឹកទី1 Round 1បាទទឹកទី1 Round 1បាទជុំទី2សម្រាប់កីឡាករទាំងពីរដូចគ្នាទាំងខេមចាន់ទាំងសេងសូរិយាឡាវបាទគូមុនមកចាប់ហើយរត់ទៅគឺបរាជ័យទៅហើយពីប្រកួតមានតែពីរបន្ទូទេរត់ទៅបាទវិញយ៉ាប់លើមែនតើហើយតែគេចាញ់វ៉ាងើមវ៉ាងើមគេមាន3បន្ទូហើយគេមាន4បន្ទូឥឡូវចាំមើលខេមចាន់ជាមួយសេងសូរិយាខេមចាន់មកយកទៅប្រកួតជុំទី1របស់គេអញ្ចឹងគឺបាទអញ្ចឹងគឺឈ្នះបាទហើយជាមួយជុំទី2នេះគឺយកឈ្នះទៀតទេបាទសៃសូរិយានេះជុំទី1របស់គេហ្នឹងក៏មានបីបន្ទូដែរនិយាយទៅគឺអ្នកឈ្នះជុំតែឈ្នះថ្ងៃនេះបាទ3បន្ទូបន្តទៀតនេះគឺតែមិនដឹងថាបានទៅឡាវឬក៏បានទៅកម្ពុជាយោទេបាទបកលេខសប្តាហ៍ក្រោយនៅសំមានគូបតានេះយើងមានមិត្តភាពពីគូតែសិលាជនសប្តាហ៍ក្រោយយើងសម្រាសាយរបស់ដែរសម្រាមួយសប្តាហ៍តែមួយសប្តាហ៍សម្រាហ្នឹងក៏យើងមិនអត់ដែរបើគូអន្តរជាតិគឺពិសេសតាមលោសប្តាហ៍ក្រោយគឺអូចរិតបាទនឹងបណ្ដាបងប្រុសរបស់យើងគឺកៃរំចង់បាទបងប្រុសរបស់ខ្ញុំមានវេលាទេណាទស្សនិកជនអញ្ចឹងអូតរុតជាមួយនឹងកៃរំចង់គេនឹងធ្វើការប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងថៃសប្ដាហ៍ក្រោយនៅសង្វៀនកូវតានេះបាទអញ្ចឹងកុំភ្លេចមកចូលរួមបាទមកចូលរួមគាំទ្រកីឡាបណ្ដាគុណខ្មែររបស់យើងឲ្យបានច្រើនបាទ
បាទលោកទស្សនាការប្រកួតទឹកទី1ទស្សនាជនអញ្ញាកណ្ដាលកាត់ទៅលោកពេជ្រសុផាទាត់ក្រោមរបស់ខេមច័ន្ទលោកឆ្វេងលោកឆ្វេងលោកវិញបែរស្ដាប់បាល់ហាក់ល្អមែនទែនតាមមកពី911បងប្អូនដឹងហើយថាក្លឹប911នេះគឺអឺសបោសតកពូអ្នកបណ្ដាលរាជជើងខាងសុខខ្មែរប្រភេទគ្រប់គ្រប់គ្រប់កលោដែរមកច្រើនមែនទែនកលោធំក៏មានកលោតូចក៏មានបាទធំនោះមានអង្គរៈមាននៅអូបាទច្រើនណាស់ហើយវិញឡើងចាប់ព្រាឡើងចាប់ត្រាមានអូយ៉ាមានជំនួយបន្តលើកជើងខាងអាចច័ន្ទនេះក៏លោកក្រោយទេបាទលោកបាទកំពុងតែឡើងគូប្រដាប្រដាតែឯងមុខអរបោសៃសូរិយបាទសូរិយចិត្តសូរិយបាទកាច់កូនច័ន្ទកណ្ដួលមួយទៀតបាទកាត់ដួលច្រើនក៏បន្ទុះតាមនឹងដែរឲ្យដួលច្រើនបាទបន្តការប្រកួតទៀតចូលប្រាក់ស្ដាំរបស់សូរិយាកលាក៏ព្យាយាមឡាវចែងឆ្វេងរបស់សូរិយាចាប់កែមច័ន្ទបាទចាប់ទៅនេះជួបស្ដាំចប់ទឹកនៅទឹកជើងក្រៅគូវជុំសន្សំបន្ទោជុំទី2រដូវកាលថ្មីទឹកទី2បាទរត់ទៅកែមច័ន្ទបៃតងក្នុងថ្ងៃអ្នកប្រិយវែងស្រុកភេសាអាប្រិយវែងថ្ងៃទី2ហ្នឹងបាត់ដាក់ក្លឹបមានចាប់យក911បាទ911តម្រូវទៀតបាទតែចាប់ហើយថាយកទៅទៀតបាទសេងសូរិយាអ្នកបដាល់ដល់ពីឡាវបាទតាទៀតណារត់ប្រជាពីណឡាវបៃតងដូចគ្នាសត្វក្រាំងហើយគេស្ដាប់ទទួលសម្រាប់ជ្រះដូចគ្នាតាការប្រគល់ជុំទី1បាទចាប់ជើងរបស់សូរិយាជួយដៃស្ដាំរបស់ខេមច័ន្ទជួយដៃស្ដាំពេញទឹកគ្រាបាទត្រូវអីអាលីហើយតសូរិយាដើរចូលនេះរត់ដៃស្ដាំរបស់ខេមច័ន្ទដែលចាប់អត់តចំពោះចំពោះដាច់គ្រាគ្រាតង្វល់មកជុំហើយក៏តយ៉ាងមិនបំបីតែម្ដងមិនធម្មតាទេបំបីហើយនៅក្នុងគូបណ្ដាទូកាមតិកំពុងតែរីករាយហើយយុគនេះទស្សនាទូកាមតិរបស់គ្នាបោះជំរំសូរិយាបោះជំរំសូរិយាឡើងដៃគ្រារបស់ខេមច័ន្ទខេមច័ន្ទជាប់ដៃឆ្វេងរបស់សូរិយាចង្គំជួយខេមច័ន្ទដូចគ្នាបាទអញ្ញាកណ្ដាលតាមមើលសិនហើយក៏ដៃកវលមជុំដៃកវលមជុំទៀតបោះជំរំរបស់ខេមច័ន្ទសូរិយាក៏បោះជំរំសងចាប់អត់ដៃជំរំដែរបំបីគ្នាអរមួយនាទីទៀតហើយអាចមលៀតចាប់ចាក់កូនជើងក្រោមដៃបីតំងបាទចាប់ពីខ្សែទឹកនឹងតឡាមើលហើយខ្សែសៅរហោមើលខ្សែអាចទឹកតឡាមើលហើយសាប់ដាក់ក្រោយរត់តឡាមើលទៀតកែវរំចង់បាក់ហើយបាទនិយាយថាពេញសង្វៀនទៀតហើយនៅសង្កេតគូបតាសពតាក្រោតែសេចក្ដីមានព័ត៌មានឯផ្លាស់ប្ដូរបាទតាមសេចក្ដីប្រៃបាទតាមការតាមការផ្លាស់ប្ដូរនេះតាមឯជួយរបស់សូរិយាចាំអត់ចំពោះសូរិយាតោះចំពោះខេមច័ន្ទអាចគ្រៀងទៅសង្វៀនអាញាកណ្ដាលថាបាទដល់ខ្សែពួរវៃមិនអាចបាយបានទេហើយបន្តទៀតអាញាកណ្ដាលថាឲ្យចុះហើយតាមការតាមសូរិយាដាក់ដៃរបស់ខេមច័ន្ទអាចចូលទៀតខេមច័ន្ទមិនមកចប់ហើយក៏ចូលជួយស្ដាប់តោះស្ដាប់អត់ជំនុំទៅវិញអត់ឲ្យទៀតអូហូបាទជំនុំចេញក៏មិនទាន់ដែរមិននេះជួយស្ដាប់អត់ត្រូវស្ដាប់ជួយទៅគ្រាអាញាកណ្ដាលឡើងមកហើយបើអត់ឲ្យទេមកជំនុំសូរិយាបាទគ្រាតាមទៅឲ្យចេញពីអាញាកណ្ដាលទៀតបាទមើលរបស់គេសែនសូរិយាបរិយាកាសថាសូរិយាសូរិយាក៏បានដែរអ្នកជើងទៅគ្រាចូលមកចុះឈ្មោះខេមច័ន្ទទេបាទម៉ែតជាងណាកាត់ចាំបាទម៉ែត65អាចូលទៀតតោះជើងខេមសូរិយាខេមច័ន្ទគាត់ជគុំដៃគ្រាគាត់ជគុំក៏នឹងខ្សែពួរទីគូហូជុំជាសំបន្ទោបាទ13វាថាមានក៏អីទៅវាប្រកាសបាច់ព្រាត់របស់សាយរ័តគូបតាបាទរដូវកាល3នេះបានរំកិលមកចូលដល់ទឹកទី3ហើយសម្រាប់ជុំទី2របស់គេតាមកត់ពូនេះរបស់មាន3បន្ទូលដូចគ្នានៅសេចក្ដីជនទៅថ្ងៃនេះគឺយក3បន្ទូលទៀតបាទ3ទូលពុទ្ធវិញអង្គពុទ្ធវិញក៏មាន3បន្ទូលអង្គបន្ទូលរំដាយលើរយៈ2បន្ទូល
អន្តរជាតិក៏ចឹងដែរប្រមួយបន្ទុកដូចគ្នាបាទនៅតែខេមច័ន្ទទេទៅតែ3ពិន្ទុទេសម្រាប់ច័ន្ទសាំងក៏ចាញ់ដែរបាទចាញ់ពីរដងដែរឬក៏បាក់ដែរជាមួយរត់អង្គិតប្រយ័ត្នយើងហើយបាទឥឡូវចាំមើលបាទវិញបាយឆ្នាំរបស់ខេមច័ន្ទយ៉ាប់ហើយជំនួសអាយ៉ាកណាពីទីថាបបែកអត់មកបតាទៀតចូលទៅជាស្ដាប់របស់សូរិយាកែងគុំរបស់កែមច័ន្ទចាំអត់ជប់គុំស្នាមជប់គុំស្នាមសដាក់ប្លែងទៅទៀតនៅទៅបតាកែងកែងរបស់កែមច័ន្ទជប់មកជាមួយឈ្មោះរូខូដៅឲ្យច្បាស់ឡូចាំដាច់ជាប់ជួបបាទកាលហាមិនទៅកាលគោ7នេះក្តាប់ដៃចេញលឿនកែងទៅលឿនគាត់ទៅលឿនចឹងអត្ថានិបាយនៅយូរជាងនេះគុំសូមអធិស្ឋានមកបាទបើឲ្យទាន់តែម្ដងមិនទាន់ទេអូនយូរជាងនេះហើយបាទចាប់អស់ទៀតហើយជប់ជុំឆ្វេងរបស់សូរិយាខ្លាំងជប់ជុំស្នាមមុខជប់ជុំសជប់ជុំឆ្វេងពីជប់ជុំខ្លួនខ្លួនរបស់សូរិយាជប់ជុំខេមច័ន្ទក៏ទៅបន្តចង់ដូចនេះបាទជប់ជុំច្រើនកែងខ្លាំងខេមច័ន្ទបំបែកកំបែកបាយសិនបាទត្រូវការបីបន្ទុកជាចាំបាច់ដូចនេះព្រោះអាទឹកប្រាក់ប្រមូល500ដុល្លារណាទស្សនិកជនសម្រាប់តឡាកោទាំង4រូបដែលឈានទៅរកពាក់កណ្ដាលបាច់ព្រាត់វណ្ណាព្រោះពីដៃទៅពាក់កណ្ដាលបាច់ព្រាត់មកអ្នកលេខ4នោះក៏បាន1000ដែរលេខ3 1500លេខ2 3000លេខ1 5000អញ្ចឹងបាទមិនឲ្យដល់ពាក់កណ្ដាលបាច់ព្រាត់សិនតែទៀតរឿងលេខ2លេខ2លេខ3ទៅគុំឆ្វេងចុះគុំឆ្វេងទៀតដាក់ទាប់ឲ្យគេយ៉ាងទាប់ចុះគុំពីសែងសូរិយាបាទសាច់សងជ័យបាទឡាកូឡាទេអាស្នាមមួយរបស់សូរិយាមិនចាំមិនទាន់ធ្វើឲ្យបានឡើយទេបាទទាប់ឆ្វេងមួយទៀតរបស់សូរិយាតែឆ្នាំរបស់គេចាំចាប់អស់នេះចុះគុំរបស់សូរិយាបាយមកចេញក្រៅគូបញ្ជាក់សន្សំបន្ទោជុំទី2រដូវកាលថ្មីទឹកទី4រ៉ាហ្វបាទទឹកទី4រ៉ាហ្វសម្រាប់ការប្រកួតនៅក្នុងសង្វៀនរបស់យើងគូនេះគំតាមតាមការប្រកួតជាបន្តទៅទៀតតែចាំកម្ពុជាមកគោប្រហែលសេនសូរិយាបាទមកទៅទៀតឡើយបាទនេះមិនមែនមកទៅទៀតទេបាយយកបីបន្ទុកឲ្យគ្រាបបាយចេញហើយបាទទឹកទី4អ្នកណាមានឱកាសជឿហើយក៏ដាក់ចូលព្រះមកជឿរបស់ខេមចាន់បាទខេមចាន់ដាក់ចូលចូលមកក៏តាមទៅមកជឿស្ដាប់ទឹកទីរបស់សូរិយាខេមចាន់ដាក់ជួយអោកៃស្ដាប់ទួយជុំទៀតជុំមកជឿហើយក៏កាច់គ្រាគ្រាជុំស្ដាប់សូរិយាជុំស្ដាប់ខេមចាន់ជុំសូរិយាសូរិយាបាទចាក់ជុំមកជឿបបាយពីអាយ៉ាក្រាបលំไหร่តបៃទៀតអត់សូរិយាហើយនេះខេមច័ន្ទក្តាប់ដៃរើទៅជាមួយអោបជាប់អោបជាប់បោះជុំទុកទោះបៃទៀតហើយកម្មតទៅសេចក្ដីជាទីពេញត្រូវចាំអោបបោះជុំគុំជុំទៅគ្រាជុំឡើងជុំថ្មៃយើងបាទក្រោមចាំអោបព្រះអញ្ញាក្រាបគឺតែមកគួររៀបរយតែប្របាយចឹងមិនណែបដាយបាទអត់អាយ៉ាណាដកសុំតមើលទៀតតាចូលអត់ទៅអត់ចោលទៀតទៅបកគោសតហើយអញ្ញាក្រាបទៀតបាទតែនេះហាក់ដូចជាមិនសូវសឹកព្រះខ្លាំងម្បានទេព្រោះនឹងគេទីមិនត្រូវអូយបួយជកុំកណាប់ដៃកណាប់ដៃជកុំបាទម្នាក់ម្នាក់ប្រឹងវាយខ្លួនបបាយទៀតបាទដូចជាចង់ខោយទៅខោយទៅយ៉ាងម៉េចទឹកនេះបាទទឹកមុនរៀងខ្លាំងនិយាយចូលបោះជកុំខាងចាំងសូរិយាខ្ទាស់ជើងក៏បបាយទៀតមិនយ
ាបើរេចាំមើលលទ្ធផលទៅជឿយ៉ាងណាលទ្ធផលទៅជឿយ៉ាងណាតាមអង្គគុំសូរិយាចេញចាំបៃដៃម្ដងអរមួយទៀតបោះជុំសូរិយាកែមចាន់តាមរូហើយក៏អញ្ញាក្រាមបបាយចេញចឹងបាទដល់ទី4សល់តែ21វិនាទីទេហើយបន្តរបស់ស្ដាប់របស់កែមចាន់តាមចូលទៅទៀតបោះជុំជុំទូទ្រាបបាយទៀតបាទទឹកនេះគឺអ៊ីយ៉ាចាន់គេហៅថាទឹកបបាយតាមដល់សូរិយាអាយប្រដាលេខ1ស៊ូម៉ូតូគូបើជន់សិនសឹងបន្ទុកជន់ទី2រដូវកាលថ្មីទឹកទី5ដែលជាទឹកនៃព្រាត់ខៃឡូរ៉ោនតើគូសេនាគជនជាទីមេត្រីទឹកផ្ដាច់ព្រាត់ហើយសម្រាប់ទូលើជន់សិនសឹងបន្ទុកដើម្បីឈានរកាដណ្ដើមខ្សែក្រវ៉ាត់ជួយបន្តរដូវកាលថ្មីប្រភេទទំនិញ54គីឡូក្រាមនេះបាទផ្ដាច់ព្រាត់ហើយ5ទឹកថ្ងៃនេះអត់មានអ្នកសន្លប់ទេសង្គមមួយប្រភេទក៏អត់សន្លប់ដែរបាទអញ្ចឹង4គូបាទតគូគេតែម្ដងដល់ថាទឹកទី5នឹងមិនដឹងថាឈ្នះនេះដល់ប្រទូរឈ្នះនេះដល់សន្លប់ទេតែមើលមកទឹកចុងក្រោយសិនតែពុះតសងនៅទៅសងមកបាទលហាលួនមែនទែនទាំងគ្រឿងចាន់ទាំងកលាករឡាយសៃសូរិយាគាត់ជិះទូរីសូរិយាគ្រឿងចាន់រុញបាទរុញអញ្ញាក្រាក៏រុញចាក់ពីលបែកមកកណ្ដាលសងវិញសិនបាទទទួលបន្តទៀតគាត់ស្ដាំសូរិយាគ្រឿងចាន់វាយកាយស្ដាំពីកាយជួនជួនចាប់អោបគាត់ជិះទូរីសូរិយារុញរុញព្រោះរុញទទួលតែម្ដងបន្តែមិនដួលទេបាទអញ្ញាក្រាទៅទុកតាន់អត់ទៅបន្តទៀតអែមចាន់នៅទៅស្ទុះទៅចូលកំពុងរួចតែចំណុចបីកន្លែងណាអូសូរិយាសឡប់តែមិននិយាយទេកាលគាត់ឡាវរុញនេះបាទព្រោះថាខ្លាំងបងគេរត់ប៉ះអែមចាន់រត់ប៉ះពុទ្ធវិរតាមត្រូវដែរបាទបាទវាយស្ដាប់ពីដៃទូនទួនគាត់ឆ្លងមួយឡោមែនទែនសូរិយាជិតគូនស្ដាប់មួយទៀតគាត់សោមពីកែមចាន់គាត់សោវិញលឿនលឿនដូចគេហេបាទមែនថយម៉ានទេមែនថយទេអបាកែមចាន់ណាគំគិតថាកាលាចូលឡាវសូរិយាសែងសូរិយានេះថយមិនថយទេបាទមែនជួលហើយកាលាចូលឡាវក៏ដូចគ្នាដែរបាទចាប់តាឡឡបានមកដល់ទឹកទី5នេះបាទមិនទាន់ដឹងទេជាមួយបើសិនជាខ្វះចាប់រកបុគ្គលគេអើកំពុងនៅក្នុងលេខ1និយាយទៅលេខ1ហើយទទួលបន្ទូស៊ីកន្លះទី2បាទជំនុំស្ដាំទៅមកគាត់ជួយពីសូរិយាតែស្ដាំរបស់ហេមចាន់បាទជួយអោបញ្ញាណាបបៃទៀតហើយបាច់ប្រອດចិត្តនឹងបញ្ចប់ហើយទឹកទី5វាយស្ដាំវាយស្ដាំពីដៃទូនទូនចូលពូទឹកឡាសូរិយាវាយស្ដាំលឿនអត់ចំដៃមុខទៅបញ្ចប់ទៀតចំតែដៃរបស់សូរិយាខ្ទាស់ជង្គង់ស្ដាំខ្ទាស់ហើយក៏លឿនគាត់ក៏ជឿស្ដាំពេញចាំងដូចគ្នាបាទដូចជាសើចទេហើយតែសើចនៅតែពីនោះហើយឆ្វេងទូបាត់ឲ្យគេចាំងដល់ចូលគេចាំងនៅទៅចូលចូលវាយស្ដាំឆ្វេងវាយឆ្វេងយកចប់ទៅហើយត្រង់ទៅបាត់បញ្ចប់ណាអ្នកណាប្រគួតជាមួយអ្នកណាឬក៏ចង់ដឹងច្បាស់អំពីផលិតផលគ្រឿងយន្តកសិកម្មគូបូតាច្បាស់ការបំផុតតម្លៃបើកស្ដាប់ស្ថានីយ៍វិទ្យុប្រជាជន FM 9100ខ្ញុំបាទ DJ លុចនិងអធិការជួនរាល់ព្រឹកបាទរាល់ព្រឹកតែម្ដងម៉ោង7ព្រឹកលោកអ្នកនឹងបានជ្រាបច្បាស់អំពីគ្រឿងយន្តកសិកម្មគូបូតានាទីប្រដាល់គូបូតានាទីយល់ដឹងអំពីចរាចរនៃការបើកបរឧបត្ថម្ភដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតអាឡតផលទៅយ៉ាងណាចាំមើលទាំងអស់គ្នាទស្សនិកជនជាទីមេត្រីក្រហមឬក៏ខៀវលើដៃក្រហមក្រហមលើដៃខៀវតានីតាខៀវហើយបាទឡាយវាឈ្នះបាត់ហើយសៃសូរិយាអញ្ចឹងគេមាន6ពិន្ទុហើយខេមចាន់មាន14